ជានិច្ចខ្ញុំសូមគោរពជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាដែលនិយមតាមដានព័ត៌មានតាមគេហទំព័រ YouTube ចាប់ថ្ងៃនេះនឹងខ្ញុំមានព័ត៌មានថ្មីមួយដែលចង់ចែកជូនពុកម៉ែបងប្អូនទាំងអស់គ្នាតាមដានសម្រាប់ក៏ដូចជាទេសនាចារព័ត៌មាននេះគឺតកតងទៅនឹងតារាសម្ដែងថៃពីរឌួងដែលកំពុងតែទទួលបានការគាំទ្រខ្លាំងចាគឺលោកចែមជារយុនិងកញ្ញាតៅណាតាផនស្លៀកពាក់នៅក្នុងឈុតអាពាហ៍ពិពាហ៍គឺពិតជាស្រស់ស្អាតនិងសមគ្នាឥតខ្ចោះជាបច្ចុប្បន្ននេះតារាសម្ដែងពីរឌួងគឺលោកចែមជារយុនិងកញ្ញាតៅណាតាផនកំពុងតែទទួលបាននូវការចាប់អារម្មណ៍យ៉ាងខ្លាំងពីសំណាក់អ្នកគាំទ្ររបស់ពួកគេនៅក្នុងខ្សែភាពយន្តភាគថ្មីមួយដែលអ្នកទាំងពីរបានសម្ដែងរួមគ្នាចា៎ហើយពេលដែលបានឃើញពួកគេតុបតែងខ្លួននៅក្នុងឈុតសម្លៀកបំពាក់ជាកូនកំឡោះក្រមុំជាមួយគ្នាទៀតរឹតតែធ្វើឲ្យទស្សនិកជនមានការចាប់អារម្មណ៍កាន់តែខ្លាំងចា៎ហើយដោយភាគច្រើនគេបាននាំគ្នាសរសើរថាលោកចែមជារយុនិងកញ្ញាតៅណាតផនពេលដែលតុបតែងខ្លួនបែបនេះគឺពិតជាសមគ្នាខ្លាំងណាស់ប្រៀបដូចជាគូស្នេហ៍នឹងគ្នាពិតៗដូច្នេះដែរចាស្អាតប៉ះស្អាតនៅក្នុងឈុតសម្លៀកបំពាក់រៀបមង្គលការបែបនេះថែមទៀតចាឃើញហើយធ្វើឲ្យអ្នកដែលចិត្តរៀបការប្រាថ្នាចង់ស្លៀកឈុតកូនកំឡោះកូនក្រមុំស្រស់ស្អាតដូចជាពួកគេទាំងពីរអ្នកដែរចាចង់ដឹងថារូបភាពរបស់លោកចែមជីរយុនិងកញ្ញាតៅណតផនចានៅពេលដែលចាស្លៀកឈុតអពាហ៍ពិពាហ៍ទៅចាតើពួកគេទាំងពីរអ្នកស័ក្តិសមគ្នាក៏ដូចជាស្រស់ស្អាតប៉ុណ្ណាចាតាមដែលទស្សនារូបភាពចាខាងក្រោមជាមួយនឹងខ្ញុំដូចតទៅចាពុកម៉ែបងប្អូនទាំងអស់គ្នាចាទាំងនេះគឺសសឹងតែជារូបភាពនៅពេលដែលចាកញ្ញាតៅណតផននិងលោកចែមជីរយុចាស្លៀកឈុតអពាហ៍ពិពាហ៍ចាគឺឈុតកូនកំឡោះកូនក្រមុំចាឃើញថាអ្នកទាំងពីរគឺពិតជាស្រស់ស្អាតនិងស័ក្តិសមគ្នាខ្លាំងតែម្ដងចាហើយយើងឃើញថាលោកចែមជីរយុនិងកញ្ញាតៅណតផនចាពេលបច្ចុប្បន្ននេះគឺកំពុងតែមានការចាប់អារម្មណ៍ខ្លាំងពីសំណាក់ទស្សនិកជនចាតាមរយៈខ្សែភាពយន្តភាគថៃចាគឺរឿងកែមស្នេហាដោយមានអ្នកទាំងពីរដែលជាតួឯកប្រុសស្រីចាឥឡូវនេះគឺចាកំពុងតែផ្ទុះខ្លាំងមែនទែនចាសម្រាប់ខ្សែភាពយន្តភាគមួយនេះចាដែលធ្វើឲ្យលោកចែមនិងកញ្ញាតៅណតផនកាន់តែទទួលបានភាពល្បីល្បាញចាខ្លាំងជាងមុនទៅទៀតចារដោយសារតែពួកគេទាំងពីរនាក់គឺជាតារាសម្ដែងដែលមានទេពកោសល្យខ្ពស់ខ្លាំងមែនទែនចាទាំងពីរតែម្ដងមិនថាតែលោកចែមឬមួយក៏កញ្ញាតៅនោះទេគឺអ្នកទាំងពីរពោពេញទៅដោយសមត្ថភាពនៅក្នុងការសម្ដែងចាអ្វីដែលពិសេសគឺនៅពេលដែលសម្ដែងគឺចាដូចជាសាច់រឿងពិតៗអញ្ចឹងចាដែលធ្វើឲ្យអ្នកតាមដានគឺមានភាពជក់ចិត្តដារ៉ាំខ្លាំងមែនទែនចាហើយពុកម៉ែបងប្អូនទាំងអស់គ្នាចាបានទស្សនារូបភាពបៃមិញហើយចាឃើញថាលោកចែមនិងកញ្ញាតៅចាអ្នកទាំងពីរគឺពិតជាស័ក្តិសមគ្នាខ្លាំងមែនទែននៅក្នុងឈុតអពាហ៍ពិពាហ៍ចាហើយគឺពិតជាស្រស់ស្អាតនិងសមគ្នាខ្លាំងមែនទែនតែម្ដងចាដូច្នេះសម្រាប់ព័ត៌មានមួយនេះចានឹងខ្ញុំក៏សូមបញ្ចប់តែប៉ុណ្ណេះចាសូមអរគុណរាល់ការតាមដាននិងការចុច Subscribe របស់បងប្អូនទាំងអស់គ្នាមកកាន់ Channel នេះខ្ញុំចាហើយនឹងខ្ញុំក៏សូមបង្ហាញរំពុកមកបងប្អូនទាំងអស់គ្នាទៅតាមដានទស្សនាព័ត៌មានទី2វិញម្ដង
ចាសសូមស្វាគមន៍មកកាន់ព័ត៌មានទី2ជាបន្តទៀតចាសសម្រាប់ព័ត៌មានទី2នេះវិញគឺតកតងទៅនឹងវិជ័យរតនាបង្ហាញពីប្រវត្តិជីវិតជូចត់ទម្រាំតែមានថ្ងៃនេះចាសបច្ចុប្បន្ននេះវិជ័យរតនាអតីតពិធីករដ៏មានប្រជាប្រិយភាពកាន់តែមានជីវិតកាន់តែល្អក្រោយពេលដែលបានរៀបការសាងសុភមង្គលជាមួយនឹងគ្រួសារនិងភរិយាដែលចេះស្រឡាញ់ថ្នាក់ធំចេះយកចិត្តទុកដាក់ជាពិសេសនោះគឺរឿងការងាររកស៊ីគឺពិតជាមិនឲ្យចាញ់អ្នកផ្សេងនោះទេចាក្រោយពីជីវិតបានប្រសើរឡើងតារារូបនេះក៏បានបើកទំលាយពីប្រវត្តិដ៏ជូរចត់មុនពេលដែលបានក្លាយជាតារាដែលមានឈ្មោះបោះសម្លេងបែបនេះនៅក្នុងបណ្ដាញសង្គមចាដូច្នេះហើយទើបធ្វើឲ្យអ្នកគាំទ្រជាច្រើនពិតជាមានការអាណិតដល់រូបលោកជាខ្លាំងចាដែលលោកគឺពិតជាបានប្រឹងប្រែងតស៊ូខ្លាំងទើបបានមកដល់ពេលនេះចានៅក្នុងនោះដែរលោកក៏បានប្រាប់យ៉ាងដូចនេះថាថ្ងៃនេះខ្ញុំចង់និយាយពីអារម្មណ៍នៅក្នុងចិត្តបន្តិចចារយៈពេលជាច្រើនឆ្នាំដែលខ្ញុំបានតស៊ូនៅក្នុងជីវិតនៅក្នុងនាមជាកូនកំព្រាអត់ឪពេលនោះគ្មាននរណាស្គាល់គ្មាននរណារាប់គ្មាននរណាចង់នៅចិត្តព្រោះតែយើងក្រដោយដែលពាក្យចាស់លោកពោលថាក្រហៅមិនលឺវាគឺជាការពិតណាស់ក្នុងចាកំឡុងឆ្នាំ2006ខ្ញុំបានចូលធ្វើការនៅក្នុងកន្លែងមួយនៅក្នុងរាជធានីភ្នំពេញចាតែសូមមិននិយាយពីទីតាំងនោះទេប្រាក់ខែគឺបានត្រឹមតែ60ដុល្លារនោះទេជីតាំងពីទឹកខ្មៅដល់កន្លែងធ្វើការរាល់យប់វាពិតជាហត់ណាស់តែតស៊ូធ្វើម៉េចបើយើងក្រនៅថ្ងៃមួយខ្ញុំក៏មានសំណាងបានធ្វើការនៅស្ថានីយ៍ទូរទស្សន៍ CTN ខ្ញុំក៏ចាប់ផ្ដើមគិតថាខ្ញុំមានអនាគតហើយនៅក្នុងពេលនោះព្រោះចាក់ខ្ញុំមានគេចាប់ផ្ដើមស្គាល់ច្រើនខ្ញុំសប្បាយចិត្តណាស់ពេលនោះអ្នកណាក៏គេស្គាល់យើងដែរសូម្បីតែអ្នកដែលគេមើងងាយយើងពីមុនហើយអ្នកដែលធ្វើមិនស្គាល់យើងក៏គេងាកមកស្គាល់យើងដែរនេះបានគេហៅថាក្រចានេះបានគេហៅបានជាគេនិយាយថាក្រហៅមិនលឺនៅពេលដែលមានមុខមានមាត់អ្នកណាក៏គេស្គាល់យើងដែរសង្គមយើងនេះចង់និយាយថាបើក្រគ្មាននរណាស្គាល់ទេតែបើមានវិញនិយាយពីថាមកហើយនរណាក៏ធ្វើស្គាល់ដែរម្ដាយខ្ញុំក៏គ្មានគេដូចម្ដាយគេទេតែខ្ញុំសប្បាយចិត្តដែលបានកើតមកនៅក្នុងផ្ទៃម៉ាក់ខ្ញុំខ្ញុំនឹងធ្វើឲ្យអ្នកទាំងអស់គ្នាដឹងថាក្មេងអត់ឪម្នាក់នេះមានអនាគតដ៏កម្រិតណាចាសពុកម៉ែបងប្អូនទាំងអស់គ្នាចានេះគឺជាព័ត៌មានមួយដែលតកតងទៅនឹងចាវីជេរតនាដែលជាពិធីករដ៏ល្បីរបស់ស្ថានីយ៍ទូរទស្សន៍ CTN ចាលោកបាននិយាយរៀបរាប់ពីជីវិតជូរចត់របស់លោកចាដែលលោកបានតស៊ូអស់រយៈពេលចាជាច្រើនឆ្នាំនៅក្នុងឆាកជីវិតទម្រាំតែបានក្លាយជាចាពិធីករមួយរូបដែលមានគេស្គាល់ច្រើនចាមានការងារល្អធ្វើចាមានទទួលបានប្រាក់ខែច្រើនទាំងនៅក្នុងពេលនោះលោកបាននិយាយថាអ្នកដែលមិនរាប់លោកពីមុនចាក៏ដូចជាអ្នកដែលធ្លាប់មើងងាយលោកពីមុនចាងាកមករាប់អានលោកវិញក៏ដូចជាងាកមកចាធ្វើស្គាល់លោកវិញចាដោយកាលពីមុនពួកគេគឺតែងតែមើងងាយលោកចានេះគឺជាចាព័ត៌មានមួយដ៏គួរចាប់អារម្មណ៍មែនទែនចាតកតងទៅនឹងវិជ័យរតនាចាដែលយើងមិនធ្លាប់គិតថាលោកមានជីវិតជូរចត់បែបនោះទេចាស្មានតែលោកគឺជាកូនអភិជនចាប៉ុន្តែតាមពិតលោកចារតនាគឺវិជ័យរតនាបានរៀបរាប់ថាជីវិតរបស់លោកគឺកំសត់ណាស់ចាហើយមួយទៀតគឺលោកជាកូនកំព្រាទៀតចាគឺមានតែម្ដាយអត់ឪពុកចាហើយចាសម្រាប់ព័ត៌មានដែលតកតងទៅនឹងចាវិជ័យរតនានេះចានាងខ្ញុំ
ក៏សូមបញ្ចប់តែប៉ុណ្ណេះហើយចាសសូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានទស្សនាព័ត៌មានមួយនេះចាសហើយនេះខ្ញុំក៏សូមចាសបងប្អូនអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាទៅតាមដានទស្សនាព័ត៌មានទី3ដែលជាព័ត៌មានបញ្ចប់វិញម្ដងចាសសូមស្វាគមន៍មកកាន់ព័ត៌មានទី3ដែលជាព័ត៌មានបញ្ចប់ចាសសម្រាប់ព័ត៌មានទី3នេះវិញគឺតកតងទៅនឹងជីជីទៅបង្អួតភាពផ្អែមល្ហែមជាមួយស្វាមីដល់ទឹកដីមណ្ឌលគិរីចាក្រោយរៀបការអរិយាពេលជាច្រើនខែគេសង្កេតឃើញថាតារាចម្រៀងស្រីគឺអ្នកនាង NG និងស្វាមីហាក់ដូចជាកម្រមានពេលវេលាផ្អែមល្ហែមជាមួយគ្នាណាស់ព្រោះតែគូស្វាមីភរិយាមួយគូនេះមានភាពមមាញឹកជាមួយនឹងមុខជំនួញរបស់ខ្លួនរៀងៗខ្លួនចតាយ៉ាងណាមិញស្រាប់តែការពីពេលថ្មីថ្មីនេះគូស្វាមីភរិយាម្ចាស់មុខជំនួញចៅវ័យក្មេងមួយគូនេះគឺបានទៅដើរលេងកំសាន្តដល់ទឹកដីដ៏សែនមនោរម្យគឺខេត្តមណ្ឌលគិរីដោយនៅក្នុងនោះគូស្នេហ៍មួយគូនេះក៏មិនភ្លេចផ្តិតយកទេសភាពដ៏ស្រស់ស្អាតជាមួយនឹងកាយវិការយ៉ាងផ្អែមល្ហែមរបស់គូស្វាមីភរិយាវ័យក្មេងមួយគូនេះផងដែរចែកទាំងនេះអាចបង្ហាញយ៉ាងច្បាស់ណាស់ថាបើទោះបីជាមិនសូវមានពេលវេលាដើរកំសាន្តជាមួយគ្នាក្រោយរៀបការមែនពិតតែអ្នកនាង NG និងស្វាមីនៅតែមានភាពផ្អែមល្ហែមនឹងគ្នាមិនខុសពីប្តីប្រពន្ធដទៃទៀតនោះឡើយចាពុកម៉ែបងប្អូនទាំងអស់គ្នាចានេះគឺជាព័ត៌មានមួយដែលតកតងទៅនឹងអ្នកនាង NG ចាយើងឃើញថាបន្ទាប់ពីនាងរៀបអពាហ៍ពិពាហ៍រួចបើទោះបីជាមានភាពរវល់ប៉ុណាក៏នៅតែឆ្លៀតពេលចាដើម្បីទៅដើរកំសាន្តជាមួយនឹងស្វាមីជាទីស្រឡាញ់ចាហើយថ្មីថ្មីនេះនៅនាង NG និងស្វាមីគឺបានទៅចាដើរមានដំណើរកំសាន្តមួយចាយ៉ាងផ្អែមល្ហែមខ្លាំងមែនទែនទៅដល់ខេត្តមណ្ឌលគិរីនោះចាយើងឃើញថារូបថតស្អាតស្អាតមែនទែនចាទេសភាពនៅខេត្តមណ្ឌលគិរីគឺពិតជាស្រស់ស្អាតខ្លាំងមែនទែនតែម្ដងចា៎ដូច្នេះសម្រាប់ព័ត៌មានទី3នេះចា៎ក៏សូមបញ្ចប់តែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe របស់បងប្អូនទាំងអស់គ្នាមកកាន់ Channel នេះខ្ញុំចា៎ហើយនេះខ្ញុំក៏សូមខន្តីអភ័យទោសផងចា៎ប៉ះសិនបើនេះខ្ញុំមានការអានក៏ដូចជាអត្ថាធិប្បាយនៅកន្លែងណាមួយចា៎មានកំហុសខុសឆ្គងដែលកើតឡើងដោយអចេតនានោះចា៎ក៏សូមពុកម៉ែបងប្អូនទាំងអស់គ្នាមេត្តាខន្តីអភ័យទោសដល់រូបនេះខ្ញុំផងចា៎ខណៈពេលនេះដែរនេះខ្ញុំសូមអរគុណនិងសូមជម្រាបលា